បាទបងប្អូនមកដល់ទៀតហើយបាទឆាគ្រឿងត្រីអណ្ដែងបងប្អូនបាទនេះដាក់ឡើងឆែតឡើងរួចបងប្អូនបាទល្ងាស់ជ្រុលបាទឥឡូវកាប់ដើមលេខគ្រឿងលោកលាក់ឲ្យវាឈ្ងុយហើយបងប្អូនបាទហើយ គ្រឿងតែងដែង លីងវាឲ្យឈ្ងុយជាមួយម្ទេសជាមួយគ្រឿងហើយអស់ហើយបាទដាក់គ្រឿងក្រៅទៅបាទហើយយើងរួចរាល់បានយើងដាក់ត្រីចូលបងប្អូនបាទ បាទឬវាឈ្ងុយគ្រឿងបាទលោឈ្ងុយស្គប់បងប្អូនបាទដាក់ទឹកត្រីបន្តិចសិនបាទវាឈ្ងុយតិចរកនេះអែមបងប្អូនបាទគ្រឿងត្រីដៃបាទលោកឡាវាឈ្ងុយចឹងទៅចឹងទៅបាទហើយបានយើងដាក់ត្រីចូលបងប្អូនបាទយើងយកសស្គុះមកវាស្អាតអីចឹងឥឡូវខ្ញុំដាក់លោកឡាក់មកជាមួយគ្រឿងហើយ បាទយើងលោកលាក់ជាមួយគ្រឿងវាឆ្អិនរៀងឆ្អិនបន្តិចបានយើងដាក់ម្រះព្រៅចូលបងប្អូនបាទ ដាក់ដែកដីចូល ដាច់ដីបងប្អូនដាច់ដីឲ្យវាឈ្ងុយបន្តិចបាទដូចរៀងដាក់7បន្តិចទៅបងប្អូនបាទឲ្យវាជូរអែមអញ្ចឹង7ទុំយើងបាទឥឡូវយើងបើកភ្លើងនឹងវាពុះបន្តិចសិនបងប្អូនហ្នឹងហើយ ដាក់បន្លែ យើងដាក់មកឆែតចូលបងប្អូនបាទឆែតយើងចាប់ដាំបងឆែតចូលបងប្អូន បន្លែក្រឆេតបន្លែក្រឆេតក្រឆ្ងាញ់នេះ ឆែតចូលអស់ហើយយើងគ្របបន្តិចទៅបាទដល់ទុកបន្តិចទៅទៅវាអឺស្អិនហើយបងប្អូនបាទហើយយើងដាក់ម្រះព្រៅតិចទៅតិចទៀតទៅបងប្អូនបាទឥឡូវរួចរាល់ហើយ